សួស្តីអ្នកនរនេះមកមីស្ទងក៏ PC game តាអ្នកនរនេះមាន laptop មកតាក់ចង់លក់មែនទេយកមកខ្ញុំទិញមិនថា laptop សេរីចាស់សេរីថ្មីខ្ញុំទិញទាំងអស់ប្រាដឺបាទនេះគឺជា monitor Samsung 32 inch Full HD 60 Hz ជាប្រភេទ monitor 178 degree ជាមួយនឹងបច្ចេកវិទ្យាការពារភ្នែកនិងស៊ីភ្លើងតិចនេះគឺជា brand Samsung លេខកូដរបស់វា model S32E360F ជួយច្រត់នេះmotor នេះសម្រាប់យកទៅ design ឬក៏យើងលេង game ឬក៏យើងប្រើការងារផ្សេង32នេះគឺធំអាច connect ជាមួយនឹង device ផ្សេងដូចជា PS4 output ចេញពី laptop ក៏បានដើម្បីឲ្យក្រង់វាធំឬក៏ប្រើជាមួយនឹងTV box ក៏បានឬក៏ output ចេញពីទូរស័ព្ទយើងក៏បានតាមរយៈ HDMI monitor នេះគឺមាន HDMI មក complete តែម្ដងតម្លៃរបស់វាត្រឹមតែ$175តែប៉ុណ្ណោះនៅក្នុងពេលនេះអ្នកនរគ្នាអាចមកមើលផ្ទាល់បាននៅក៏ដល់ PC game monitor ធំទៅតែមែនតើហ្មង brother ជា brand Samsung តែម្ដងនេះអានេះធូរថ្លៃបាទមកទឹកធូរថ្លៃនៅស្អាតអ្នកនរគ្នាអាចមកទិញបាននៅក៏ដល់ PC game នេះហើយខាងក្រោយខ្នងវានេះគឺមានកន្លែងដោតរ៉ូណតអីមក complete តែម្ដងនេះក្រោយខ្នងរបស់វានេះមានកន្លែងដោតមាន HDMI ហើយនឹងមានរ៉ូន VGA ទៀតហើយដុំភ្លើងរបស់វានេះជាប្រភេទដុំភ្លើង Energy Star ស៊ីភ្លើងតិចនេះបាទលុយមែនតើអ្នកនរ monitor Samsung 32តម្លៃត្រឹមតែ$175តែប៉ុណ្ណោះនៅក៏រក PC game អូយើងក៏មានជាច្រើនផងដែរនៅ monitor NEC 32 inch monitor LG 27 inch monitor HP 24 inch ហើយនឹង LG 32 inch អានឹងសិតតែមកទឹកធូរថ្លៃដែលខ្ញុំកាត់បានពី net គេបិទណាហ្នឹងហើយអញ្ចឹងទៅគេខ្ញុំកាត់តែ monitor យកមកលក់ monitor ច្រើនប្រភេទមែនតើមាន32 27អញ្ចឹងដែរអ្នកនរគ្នាអាចមកទិញបាននៅក៏រក PC game brother